សហព័ន្ធសហជីពចំនួន 9 បង្ហាញចំហថានឹងដឹកនាំធ្វើកោតកម្មទាមទារតម្លើងប្រាក់ឈ្នួលអបអបរមា 160 ដុល្លារប្រសិនបើគណៈកម្មការប្រឹក្សាការងារបើកិច្ចប្រជុំស្ដីពីប្រាក់ឈ្នួលនៅថ្ងៃស្អែកនេះមិនមានផលវិជ្ជមាននោះក្នុងសិក្ខាសាលាពិគ្រោះយោបល់របស់សហជីពស្ដីពីការសម្របសម្រួលប្រាក់ឈ្នួលអបអបរមានៅថ្ងៃទី 4 ខែកុម្ភៈនេះមេដឹកនាំសហជីព 9 នោះក៏បានជំរុញឲ្យមានបង្កើតគណៈកម្មការប្រាក់ឈ្នួលសម្រាប់ក
ហើយមានការដំឡើងប្រាក់ឈ្នួលដល់ 160 ដុល្លារនិងទី2សូមឲ្យមានការដោះលែងដល់សកម្មជនសហជីពក៏ដូចជាកម្មករសរុបចំនួន23នាក់ដែលកំពុងតែជាប់ឃុំនៅគុកត្រពាំងខ្លងខេត្តកំពង់ចាមហើយទី3ជំរុញឲ្យមានការធ្វើការស៊ើបអង្កេតរកអ្នកដៃដល់ ហើយនឹងអ្នកបញ្ជាយកមកផ្ដន់ទៀតទៅតាមផ្លូវច្បាប់ប្រធានសហព័ន្ធសហជីពនៃឧស្សាហកម្មវាយនភ័ណ្ឌកាត់ដេកម្ពុជាលោកស្រីមុំញឹមមានប្រសាសន៍ថាការប្រជុំរបស់គណៈកម្មការប្រឹក្សាការងារនៅថ្ងៃស្អែកនេះមិនមានភាពឯករាជ្យដោយមិនមានការចូលរួមពីសហជីពនិងតំណាងកម្មករចូលរួមដើម្បីពិគ្រោះយោបល់គ្នា អគ្គលេខាធិការក្រុមប្រឹក្សាសហជីពជាតិកម្ពុជារបស់លោកជួនមុំថុលតែតែងតែគាំទ្រសេចក្តីសម្រេចរបស់រដ្ឋាភិបាលនោះថ្លែងថាការដំឡើងប្រាក់ឈ្នួលត្រូវគិតអំពីការប្រកួតប្រជែងនិងគិតពីការតេទាញអ្នកវិនិយោគផងដែរគ្រាន់តែរដ្ឋាភិបាលមានអារម្មណ៍គិតខុសពីភាគីសហជីពយើងគឺធ្វើម៉េចការឡើងនោះកុំឲ្យឡើងគំហុកពីព្រោះដោយលោកទុនសុផាន់លើកឡើងមិញអញ្ចឹងការដំឡើងនោះត្រូវគិតអំពីការប្រកួតប្រជែងផងគិតអំពីការតេទាញអញ្ច
ายนังภูมิกรรมกรรมเนี่ยในบรรดาโรงจักรเนี่ยเนี่ยบางประตูปฏิกรรมโปร่งโปร่งเนี่ยขนมตรงเตยทุ่มโดยมันตัวยกการดำเนินประชุมตรมร้อยดอลลาร์โดยกรรมกรเตรียมเตี๋ยดอลร้อยหกสิบดอลลาร์ขยมลายสมิ้นวีโอดีพนมเปิง